បងប្អូនបាទផ្លែសក់ស្រូវផ្លែសក់ស្រូវនេះអឺបានប្រហែលខ្ទង់2អាទិត្យដែរអញ្ចឹងវាធំក្រាន់ដែរចង់ប៉ិនកជើងបាទធំជាងកដៃធំជាងដៃខ្ញុំហើយចូលប៉ិនកជើងនេះនេះវាវាហៅស្រីអច្រឡំ2 in 1ណាគឺមកគុំនេះវាមានអាលឹកហើយនិងសក់ស្រូវខ្ញុំដាំលីគ្នាអញ្ចឹងណាបងប្អូននេះនេះកុំថាអត់មានណានេះនេះផ្លែលឹកលឹកនេះក៏ធំក្រាន់ដែរនេះនេះទៀតដែរនេះទំបានប៉ុណ្ណេះនៅមានក្តាប់តទៀតមានក្តាប់ផ្សេងផ្សេងទៀតនោះក្តាប់ច្រើននិយាយទៅតសក់ក្តាប់ច្រើនជាងអឺលឹកលឹកផ្លែមួយហ្នឹងហើយអត់ទាន់ឃើញក្តាប់ទៀតទេតែបើតសក់មានក្តាប់មានអីមកព្រោះទៀតនេះណានេះមានក្តាប់មានអីទៀតចឹងនេះដីធំធំដាំមិនទាន់អស់ទេទំដាំមកប៉ុណ្ណឹងណោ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 ទៀតហើយណោទៀតមិនទាន់ដាំបានអស់។